ឆ្មានេះស្អាតស្អាតមែនដូចចង់យកទៅលេងនេះយកឆ្មាទៅលេងផ្ទះហើយក៏គាត់ការអបសក់តែមួយឆាមសិនមួយឆានេះឆ្ងាញ់ឆ្ងាញ់មែនហើយមើលពណ៌គេដល់ស្រស់ហើយគេជូតជូតហ្មងណាសំខាន់មួយកែវនេះតែ300យេនសោះហើយហើយយកទៅផ្ទះសិនឡើងស្អាតហ្មងណាទិញនេះអស់តែ100យេនឡើងថោកហ្មងណាហើយសំខាន់ណាពណ៌ចេញមកឡើងស្អាតហ្មងណាឡើងអូរ៉េងយកផ្ទះចំមនុស្សមនុស្សចេញធ្វើការយូរម៉េះស្មានហ្នឹងឯងអត់ទាន់មកទៀតអើយ អើយមកដល់ផ្ទះហើយនេះចូលសិនអើយឡើង fresh មកថ្ងៃហ្នឹងអឺបងបងមកធ្វើការវិញហើយអូន អបងមកធ្វើការវិញហើយបងបងឯងទៅមានទឹកអីហ៎អញខ្ញុំរៀបមកហូបអីថ្ងៃហូប អើយហ្នឹងមានទឹកឡើងស្រួលហ្មងណាឡើងជាក់ស្រួលហ្មងណាអូយឡើងជាក់អូយជីកសិនតើអូនញ៉ាំបាយបងមានទឹកហើយហើយ អឺបងមកហូបថ្ងៃហ្នឹងឆ្ងាញ់អត់សាមហូបថ្ងៃហ្នឹងអូនធ្វើខ្លួនឯងហ្នឹងអញទិញគេទិញគេនាំតែអស់លុយច្រើនធ្វើខ្លួនឯងទៅអនាម័យជាង ម៉ែនេះអូនស្អែកអ្នកធ្វើម្ហូបអីស្អែកបងអត់ធ្វើការទេអញ្ចឹងយើងទៅដើរលេងហើយហូបកន្លែងដើរលេងហ្នឹងហ្មង ថ្ងៃស្អែកបន្ទាប់ អឺឥឡូវយើងជិះដើរទៅទៅសារថ្ងៃហ្នឹងបងនាំអូនទៅលេងនៅអញ្ញូសមនផាច់អូនឯងគិតមិនដែរបងណាជិះទៅអ្នកជិះដើរនេះនេះផ្លូវបាត់ជូរទៅលើនេះហើយយើងទិញអីហូបញ៉ាំនៅក្នុងហ្មងអូនដោយសារតែថ្ងៃហ្នឹងមកយើងមកធ្វើម្ហូបញ៉ាំញ៉ាំឡើងលេងប្រយ សូមរំជើបទស្សនាភាពបន្តនៃអញ្ញាសមនផាស